បាទខ្ញុំបាទឈ្មោះខឹមបូរីជាកីឡាករខ្សែបម្រើប្រយុទ្ធនៅក្នុងក្លឹប Naga World បាទចង់សួរមកថាតើអាយុប្រហែលដែលបងត្រូវបានកោះហៅចូលទៅលេងក្នុងក្រុមជំនួយជាតិកម្ពុជាហើយដោយគ្រូបង្វឹកមួយណាហើយពេលនោះបងលេងជាទូនាទីអ្វីដែរបាទចំពោះខ្ញុំគឺអាយុ19ឆ្នាំត្រូវបានកោះហៅចូលនៅក្នុងជំនួយជាតិកម្ពុជាក្នុងឆ្នាំ2007ដោយលោកគ្រូ Scott O'Donnell ជនជាតិអូស្ត្រាលីលេងនៅក្នុងទូនាទីខ្សែបម្រើបាទចង់ដឹងថាតើអាយុប្រហែលដែរបងចាប់ផ្ដើមលេងបាល់ទាត់ជាអាជីពតែម្ដងបាទចំពោះខ្ញុំគឺអាយុ18ឆ្នាំគឺខ្ញុំចាប់ផ្ដើមលេងបាល់ទាត់អាជីពហើយចង់សួរបងមួយទៀតគឺអំពីរបួសដៃរបស់បងតើដល់ដំណាក់កាលយ៉ាងម៉េចហើយបងបាទចំពោះរបួសដៃរបស់ខ្ញុំមកដល់ពេលនេះគឺមានរយៈពេលជិត2ខែហើយហើយឥឡូវនេះខ្ញុំបានដោះដែកបានជោគជ័យនៅសប្តាហ៍មុននេះហើយខ្ញុំរំពឹងថារយៈពេល1ទៅ2សប្តាហ៍ទៀតខ្ញុំនឹងអាចចូលវឹកហាត់ជាមួយនឹងក្រុមឡើងវិញដើម្បីឲ្យរាងកាយរបស់ខ្ញុំមកដូចដើម 100% វិញបាទចុះតែកាលណាជា idol របស់បងតែកីឡាករមួយណាតែជា idol ក្នុងចិត្តរបស់បងបាទចំពោះខ្ញុំគឺកីឡាករដែលខ្ញុំចូលចិត្តគឺ Cristiano Ronaldo គាត់ជាកីឡាករនៅក្នុងក្រុម Real Madrid ក៏ដូចជាក្រុមជម្រើសជាតិ Portugal បាទតែចំណុចពិសេសអ្វីមួយដែរគួរឲ្យបងពេញចិត្តគាត់បាទចំពោះចំណុចពិសេសជាច្រើនដែលខ្ញុំពេញចិត្តគាត់គឺ style លេងរបស់គាត់ការសុំបញ្ចូលទីដ៏ល្អការទាត់ free kick គឺជាការប៉ិនប្រសពការបណ្ដើរបាល់ហើយនឹងទីបញ្ចប់ការតបបញ្ចូលទីរបស់គាត់ជាពិសេសគឺខ្ញុំចូលចិត្តនឹងការលេងរបស់គាត់ត្រង់នេះបាទមួយទៀតគឺចង់ជួយថាតើក្រៅពីកម្មវិធីបាល់ទាត់របស់បងតើទៅពេលលេងនៅផ្ទះបងចូលចិត្តធ្វើអីបាទក្រៅពីដំណើរពីការហ្វឹកហាត់គឺនៅផ្ទះគឺខ្ញុំចូលចិត្តមើល YouTube ពីការលេងបាល់ទាត់ហើយនឹងមើលវីដេអូសារឡើងវិញពីការលេងរបស់ខ្លួនឯងហើយនឹងចូលចិត្តស្ដាប់ភ្លេងនៅចុងក្រោយចង់សួរបងថាតើបងមានពាក្យពេចន៍អ្វីប្រចាំឆ្នាំទៅដល់ក្មេងៗដែលគាត់ចូលចិត្តបាល់ទាត់ចូលចិត្តលេងបាល់ទាត់បាទជាចុងក្រោយខ្ញុំសូមផ្ដាំដល់យុវជនចំនួនក្រោយជាពិសេសបងប្អូនដែលចូលចិត្តវិស័យកីឡាបាល់ទាត់បើយើងចង់ខ្លាចខ្លួនជាកីឡាករអាជីពជាកីឡាករដែលមានសមត្ថភាពហើយនឹងជាកីឡាករដែលជំរុញជាតិនៅពេលអនាគតសូមបងប្អូនប្រឹងប្រែងហ្វឹកហាត់ទាំងស្មារតីទាំងទឹកចិត្តទាំងការតស៊ូឲ្យអស់ពីចិត្តដើម្បីខ្លួនឯងក្លាយជាកីឡាករនៅពេលអនាគតបាទសូមអរគុណអរគុណច្រើន